Nếu bây giờ nè hot nơi tình tình biệt tàng pram clear đi nước nông chất hỏi bần tỏ đầm nào từ mục tiết tí môi ca hot nơi mình ai xâm lập dương bàn tì mình nuôi dương mình slap để nghi bê tì bà trầm bạch phơ ca oi ọp bị chất hộp trái kênh lụa ở rõm lọ sai miên cầm lăng bần tỏ đầm nào từ mục tiết mình nuôi dương rừng mòn bê chạy khu cả ba rồi bỏ dương ở cha mình tên vì mình đòi ở dương slap nghi bê tì Prang prang cứ chỉ pleu đó lo bằng phật nơi trongជីវិតរបស់យើងហត់អាចសម្រាកបន្តិចបានតែសូមកុំបោះបង់ផ្នត់គំនិតប្រឹងប្រែងចេញពីក្នុងខ្លួនឯសោះទី2យើងហត់យូរមកហើយហត់បន្តិចទៀតក៏មិនអីដែរ COVID យើងអាចឆ្លងបានវិបត្តិសកលក៏យើងអាចឆ្លងបានយើងមិនមែនជាមនុស្សធម្មតាពេកទេអ្នករឹងមាំសម្បើមែនទេហត់នឿយយូរណាស់មកហើយហត់នឿយបន្តិចទៀតក៏វាមិនអីដែរស្អីក៏ដោយក៏វាត្រូវការពេលវេលាហត់តែកុំបោះបង់ថាមិនត្រូវថ្ងៃស្អែកជាថ្ងៃឲ្យផលនៃការខិតខំរបស់អ្នកក៏ថាបានខំប្រឹងបន្តទៀតត្រូវចាំថានៅមានអ្នកផ្ទះរងចាំផ្ទះដៃអបអរសាទរទៅកាន់អ្នកទី3យើងហត់នឿយតែយើងមានឱកាសបំពេញក្តីស្រមៃខ្លួនឯងអ្នកអាចគិតថារឿងដែលអ្នកកំពុងធ្វើជារឿងហត់នឿយជារឿងដែលគួរឲ្យធុញទ្រាន់មែនទេប៉ុន្តែអ្នកចាំថាមនុស្សមិនតិចទេដែលគ្មានវាសនាសូម្បីតែធ្វើការដែលខ្លួនឯងស្រឡាញ់បើយើងកំពុងធ្វើការងារណាមួយដែលខ្លួនឯងកំពុងស្រឡាញ់ហត់បន្តិចដកឃ្លានបន្តិចទៅហើយបន្តដំណើរទៅមុខទៀតអ្នកជាមនុស្សសំណាងណាស់ដែលមានពេលវេលាគ្រប់គ្រាន់បានដាក់ដៃចុះធ្វើការងារដែលខ្លួនឯងស្រឡាញ់ស្របពេលដែលមនុស្សជាច្រើនទៀតគ្មានឱកាសសូម្បីតែរកខ្លួនឯងឃើញនៅក្នុងការងាររបស់ខ្លួនទី4យើងហត់តែយើងមានអីហូបគ្រប់គ្រាន់អ្នកដឹងទេថាអ្នកកំពុងតែខំប្រឹងខណៈពេលដែលមនុស្សជាច្រើនទៀតកំពុងខ្ជះខ្ជាយពេលវេលាហើយរស់នៅទាំងខ្វះមុខខ្វះក្រោយខ្លះវេទនាក៏មានដែរអ្នកខ្លះចង់បានដូចអ្នកណាស់តែគ្នាគ្មានឱកាសគ្មានលទ្ធភាពគ្មានសមត្ថភាពមកធ្វើការដូចអ្នកហើយពួកគេកំពុងលំបាកជាងអ្នកទៅទៀតដូណាល់ត្រាំគាត់និយាយថាខ្ញុំមានសំណាងណាស់ដែលខ្ញុំមានពេលខិតខំប្រឹងប្រែងធ្វើការអ្នកកំពុងដេកហើយខ្ញុំកំពុងប្រឹងអ្នកគ្មានថ្ងៃយកឈ្នះខ្ញុំបានទេទី5អ្នកក្រាន់បើជាងយើងគេមិនទាន់ឈប់ផងយើងគ្មានហេតុផលណាដែលត្រូវត្អូញត្អែពីជីវិតរបស់យើងឡើយអ្នកក្រាន់បើជាងយើងគេមិនទាន់ឈប់វិវត្តខ្លួនផងយើងក៏គួរតែមើលគំរូពួកគេផងដែរគ្មានអ្នកក្រាន់បើណាម្នាក់ដែលមិនឆ្លងកាត់ការខំប្រឹងឡើយកុំស្ដាយកម្លាំងគេងលក់ហូបឆ្អែតមានកម្លាំងវិញហើយបើយើងមិនខិតខំតើអ្នកណាមកខិតខំជំនួសយើងប្រឹងរៀនប្រឹងធ្វើប្រឹងស្វែងយល់ជីវិតអ្នកនឹងរីកចម្